ไปไปงอกหน่อยก็ไปไปมาเจ้าดันเพื่อนผู้หญิงเอ๊ะเอ๊ะจ้าปัจจุบันปัจจุบันเอาหมดมาแล้วแต่เอาตอนตรงนี้ให้ดูจะไปเอาครับនេះផ្សារបលីបាទខ្ញុំមកដល់ទីផ្សារហ្នឹងហើយបាទបាទប្រភេទត្រីកន្លែងលូឡាបងប្អូនមានត្រីយ៉ាងបាទត្រីប្រាត្រីប្រា1 3គីឡូជាងបងប្អូនបាទ1 3គីឡូជាង2គីឡូ8តូចបំផុតបាទត្រីយ៉ាងប្រាទីចំណីធម្មជាតិបងប្អូនត្រីចំទលេសាប៉ុន្តែទីចំណីធម្មជាតិមិនត្រីប្រាចំស្រស់ហើយបងចំនឹងបែចំនឹងបែបាទ1 3គីឡូបងប្អូនហើយអត់មានពោះខ្លាញ់ទេបាទសាច់ល្អណាស់ហ្នឹងហើយបាទមានឆ្ពិនបាទហើយឆ្ពិនហ្នឹងត្រីម៉ងត្រីលោកបងប្អូនតែតលេសាវាដូចយើងថាអញ្ចឹងកន្លែងខ្ញុំទីប្រែធ្វើបានល្អល្អទេបាទពាក្យជ័យមានអាចកាយទូចទូចអញ្ចឹងបាទកាយទូចទូចប៉ិនទូចទូចខែហ្នឹងវាមិនសបោដូចខែផ្សារទេបងប្អូនវិញតែដែរដែរផ្សារបលីអញ្ចឹងបាទយកមកខែផ្សារទៅបាទប្រាវ3គីឡូបងប្អូនធ្វើប្អកជូរលេខ1ហ្នឹងតែនេះបាទប្អកជូរលេខ1បាទម្នាក់មនុស្សវិញក្រងបងប្អូនបាទតែបបាបងប្អូនខ្ញុំបាយនឹងគេរងគេធ្វើបុនក្បែរទៀតចាក់មីក្រូទៀតប្រហែលជាខ្ទោពេញនេះហើយបាទអាយចូលគ្រោះខ្លែងហ៎បាទសាបលីបងនេះបាទគ្រោះទេអេលោតខោសាបទៅទីនេះអាយប្រែនេះប្រហែលជាអនថយជាមិនសល់មិនតិចតួយបងតែវាមិនអនថយណាស់ណាទេតាមខ្ញុំមើលបាទត្រីមានប្រភេទយ៉ាងតែយូរយូរឡាបាទ2គីឡូ6 2គីឡូកន្លះទៅ15000អានោះប៉ាមក2គីឡូ6ពុហើយប្រាធម្មជាតិបងប្អូនជាថាបងប្អូននិយាយលឺសោចនេះហើយបាទផ្សារបលីបងប្អូនកន្លែង2ដុល្លារត្រីប្រាគាត់នឹងទុញថៃបងប្អូននេះមួយសិត3គីឡូបាទនេះបងប្អូនមើលបាទបាទពោះអត់ស្អាតមានពោះខ្លាញ់បងប្អូនត្រីចាំប្រទេសចិនណៃវិញអាចិនណៃថោអាចិនណៃក្រុងវិញពោះតោតោមានពោះខ្លាញ់ច្រើនតែអាត្រីស៊ីចិនណៃត្រីកូនត្រីនៃធម្មជាតិអញ្ចឹងពោះរបស់ស្វិតបាទឲ្យសាច់ក្រាស់ល្អបងប្អូននេះក្រាស់ល្អបាទធ្វើប្អកជូត្រូវបងប្អូនម៉ាច់ក្រោយបាទហើយថៃកច្រៃនេះថៃនឹងគេយកហើយយីឡាំយីឡាំហើយបាទផ្សារបលីបងប្អូនណាបាទមិនភ័យទេជ័យត្រីកន្លែងយីដុល្លារមានថៃមានថៃប្រាហ្នឹងហើយថៃចកាយស្ពិនតិចតួចទេបាទមានទេណាហ្នឹងហើយមានទេអស់ហើយបាទភាកច្រើនបងប្អូនត្រីឌៀបបាទឌៀបតែៀបដល់អញ្ចឹងបងមិនតែៀបធម្មជាតិទេបាទហ្នឹងហើយបាក់ចាក់ថៃនេះអស់ហើយនោះលក់អត់ទៅចេញបងប្អូនទេរាល់ថ្ងៃត្រីបាទលក់ទៅចេញទេត្រីប្រាខ្ញុំលក់អត់អស់ទេខ្ញុំសั่งគេវិញនេះខាម1គីឡូ300ខ្ញុំទិញទៅលេមកបងប្អូនចាប់ត្រង់50មកហើយលក់គេតែ47តែខាត300បើយើងមិនយកមួយលក់ឲ្យម្នាក់ទៀត3ខាំខាត់ខ្លួនឯងបាទ3ខាំ3ពាន់នេះ6ពាន់ដល់តែបើហាក់ទៅដល់3គីឡូអានាធំណាស់ក៏អានាលោកទៅជិះព្រីអានេះពីគីឡូក្រាស់មើលត្រ
បាទហ្នឹងហើយបងប្អូនខ្ញុំដើរមើលតាមផ្សារមកជ្រោះហ្នឹងហើយមានត្រីខ្លះខ្ញុំថតឡាយយូរឡា2ម៉ោង3 4នាទីដែរហ្នឹងហើយបាទហើយបងប្អូនមើលទឹកភាពផ្សារពលីបាទថ្ងៃនេះត្រីសូមសូមផ្លូវនេះអីត្រីនឹងកត្រត្រីបានចាក់អន្តរមកខ្ញុំទៅមើលជួរខាងជើងផងបងប្អូនជួរខាងលិចបាទជួរខាងលិចត្រីមានត្រីអើយថតវីដេអូអើយបាត់បាត់ផោះឡូវាមិនចាំមកអើយពីអ្នកបងប្អូនគេនេះត្រីយីមកត្រីគាត់ជើងជើងបងប្អូនបាទហើយគាត់ជើងជើងណាចែកបាត់ក៏ស្រស់មកថ្ងៃទៅណាអ្នកឃើញសោះអឹមពេញអូទៅជួបប្តីគេយើងបានយ៉ាងវ៉ៃឡៃទៅថាយ៉ាងមានប្តីមិនអើថាមកយកបងឯងមានប្តីមិនតបគេទៅមិនបាទគាត់វ៉ៃយកស្រស់ត្រង់បាទមានស្ពិនល្អល្អឡៃគាត់បងណាស្ពិនត្រីមានដៃកន្លែងបងអូនយើងថាអញ្ចឹងត្រីហ្នឹងមានដៃកន្លែងបាទហើយស្ពិន3 1គីឡូ4 1គីឡូនេះបងអូនថ្ងៃ2 1គីឡូ2 1គីឡូក៏មានដែរបាទបាទបាទបលៃបងនេះជួហាងមុខអាចជួហាងខាងខាងលិចបាទនេះបាទផ្សារត្រីមានច្រើនតូបបងអូនមាន100តូបបាទគាត់មកផ្សារត្រីហ្នឹងត្រីឆ្អើក៏ល្អល្អបងអូនឆ្អើបាទនោះឆ្អើបាទចៅថៃក្រោះវារៀលបាទកន្លែងគាត់បាទភិកចន់ថៃស្ពិនកន្លែងគាត់ព្រោះស្ពិនបាទកន្លែងនេះបាត់ថៃអស់ហើយបាទមានថៃប្រហាត់គាត់មានថៃល្អល្អដែរគេយកអស់បងអូនមកតាមព្រឹកចឹងណាបាទមានថៃរៀលគេអីគេយកអស់អស់បាទសាបលៃបងអូនជួងលិចបាទកន្លែងនេះមានថៃឆ្លាំងបាទមានត្រីប្រហាត់ដៀបស្ដោត្រីតលេបងត្រីតលេគេនេះមិនតែចឹមណាបាទហើយមកសមុទ្រអេតលេស្អាតជាងបាទមួយទៅ2គីឡូជាងបាទត្រីកោះត្រីរៀលបាទត្រីនេះអន់ជាងអន់សមិញបងអូនកំពេញសបោត្រីច្រើនមិញប្រមូលមានឆ្កោកមានអីចឹងណាបាទមានឆ្កោកមានឆ្លាំងបាទផ្សារបលៃបងអូនជួខាងលិចបងអូនបាទខាងនេះខាងនេះគួរអត់មានលឹះខាងនេះអាឡៃលក់ត្រីដែរបើជួនេះប៉ុន្តែអត់មានណាមកលក់ទេស្អាតមានត្រីលក់បាទអត់មានត្រីលក់ចុះម្យ៉ាបានឆ្ដោពីក្បាលអូយបាទកន្លែងគាត់ថាបាច់បាច់ទឹកត្រីមកនេះឆ្ដោមានតែពីក្បាលគាត់បាទឆ្ដោតលេសាប់មិនមានឆ្ដោចំហ្នឹងបាទចំទៅចំអូគេមានហូបដែរខ្ជិលមកសួរពេញគេលក់ឡាប្រងព្រៀបដែរអូបាទតៃសាផ្លៃបងអូនជួខាងមុខអូមានក្អែកបងនេះឲ្យមកជួមុខម្ដងមកមានក្អែកក្អែកដល់ខ្មៅគ្រិចបាទគាត់វាអត់មានធំបងអូនហើយក្អែកនេះបងនេះបាទនេះទៅមើលឯងក្អែកព្រោះផ្លៅបាទ3 1គីឡូត្រីហ្នឹងបាទហើយក្អែកហើយសត្វបាទផ្សារផ្លៃអូនជួងមុខក្រោយបាយជួងជើងម្ដងបាទបានមួយចំណែកខ្ញុំយកទៅមើលដល់ស្បៃត្រាប់ខ្ញុំបាត់តែបានរបស់ខ្ញុំណាជួងហើយបាទជួងបាទជួងខាងជើងបងអូនបាទត្រីទីងទីបងអើយត្រីខាត់នេះមានកៅពីក្ដីឆ្ពិនហើយចកែងបាទចោអត់ជួជួងជួហាងខាងជើងបងអូនបាទចាស់ការដែលយើងតាបណ្ដាលោកទៅមានកោបាទចាំប្រាប់មកទៅយើងសុំមកជានេះប្រាប់មកតែក៏បានមានល្មមមកទៅមានមកអូមើលត្រីលោកអើយមើលអត់យល់ត្រីនេះសត្វកូនកូនត្រីប្រហាត់បាទកញ្ចោបាទខែនឹងយ៉ាប់រត្រីល្អល្អបងអើយបាទត្រីល្អល្អដូចថាមានដល់ថ្ងៃអញ្ចឹងទៅថ្ងៃណាប៉ះខ្យល់ល្អទឹកល្អទៅត្រីត្រូវទៅថ្ងៃណាអត់ប្រអត់ទៅអាត្រីទឹកសាទន្លេសាបវិញអញ្ចឹងតែវារឿងអត់សោះអត់មានបងអត់មានសាបលិមានត្រីអញ្ចឹងបាទ
ចង់បានបានជុលទល់មកឡៃរងប៉ុនគេបងលឺភ្លេងសៀមឡៃឆ្លងគូពីរាយបាទបាទនេះវល់ទៅកន្លែងយឺឡាវិញបងប្រាប់កន្លែងត្រីបាទត្រីកន្លែងយឺឡាគាត់មានអត្រីនេះបើមានអត្រីប្រាទេគេចាំមានអត្រីប្រាចាប់បានបាទឥឡូវយើងមកចောက်វីដេអូឡើងយូរឡាវិញហ្នឹងហើយឡើងគាត់អឺមែនសរទេហេប្រាលោកបានប្រាយ2គីឡូកាឡាហេប្រាលោកបានប្រាយយើងចង់ការជួបខ្លួនហ្នឹងបាទឡើងគាត់អឺមានថៃប្រាអូនបាទមកលោ6000អានេះ6000ចោលអានេះមកលោ6000ចោលត្រីចម្រុះបងណាបាទត្រីឆ្ពិនធំមកលោ12000ហ្នឹងហើយបាទនឹងត្រីឆ្លាំងឆ្លាំងមានដល់កន្លែងបងឆ្លាំងមានមកលោ15000ក៏មាន17000ក៏មានដែរបាទ7000ហើយតែ6000មកយីបាទអរគុណចាស់បងហ្នឹងហើយខ្ញុំធ្វើវីដេអូវិញពីនឹងទៅយីស្អីដែរវីដេអូនឹងថតទៅឃើញដដែលដដែលហ្នឹងហើយតើមានត្រីទលេសាបហ្នឹងហើយតែខ្ញុំដាក់បងប្អូននឹងពេញចិត្តនៅវីដេអូរបស់យីដុល្លារផងហ្នឹងហើយបងប្អូនអាចកម្មង់ត្រីគាត់បានចាំបានត្រីហូបឲ្យកម្មង់គាត់បានទោះគាត់មិនមានគាត់ពិតទីដាក់ឲ្យអ្នកផ្សេងដាក់ឲ្យដែរហ្នឹងហើយបាទអរគុណបងប្អូនខ្ញុំសូមជួយ Subscriber សូមជួយចែករំលែកបាទសូមជួយ Like ជួយ Share អ្នកមួយផងបាទដើម្បីទូវីដេអូថ្មីៗពីត្រីទលេសាទនិងសាពលីបាទអរគុណចាំបងប្អូនជំរាបលា